รุงเยี่ยงมองไงดอดอมดอแสนนอรมไงปรองรูกายบ่อนดองอาซอนชีวิตเยื่อนารัวขนมโลกาประลังรูกายชีวิตโดยจักแต่โฮเตอร์ชงายโดยก็ได้สบายบนล้อมชีวิตมันดออาสอนมันดออาสอนกรมอาธมานอนนูแต่งแต่สลับไอเปรย์เลียนูอยู่นั่งชับบาทสมลมอ่อนกายกรุบหนึ่งจมเรียบสัวดอลอลลุกไส้นันเองกันแย่บองปอนจนรวมเชียดพระยมเนสดาวิชุกรัวซาอับอังการสับประมุนใจพระเมกเฮิร์ตชิติกรุบหนึ่งชิติสลังบาทรีรินะบานเวลมกจูบโลกเนี่ยพระยมเชียดทำไมมาดองเตียดบาทในขนมกรรมวิธีจุ่มเนื้อขยมจมงอเนี่ยហើយកម្មវិធីយើងតែងតែលើកយកប្រធានបទមួយមកពិភាក្សាដែលតាក់ទងទៅនឹងជំនឿនៅក្នុងគ្រីស្ទបរិស័ទតាក់ទងទៅនឹងជំនឿនៅក្នុងប្រពៃណីទំនៀមទម្លាប់ក៏ដូចជាអំពីព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរបរិស័ទដូច្នេះលោកអ្នកប្រិមិត្តយើងបាទលោកបានតាមដានស្ដាប់បាទលោកមានជាសំណួរមានជាមតិឬក៏មានជាអនុសាសន៍នោះលោកក៏អាចទូរស័ព្ទចូលរួមបានបាទតាមរយៈកម្មវិធីរបស់យើងបាទឥឡូវដើម្បីកុំឲ្យអស់បន្លាយពេលវេលាយូរខ្ញុំបាទក៏សូមស្វាគមន៍ដល់វាគ្មិនកិត្តិយសរបស់យើងតែម្ដងដែលលោកអញ្ជើញមកដល់ហើយបាទជាបឋមសូមជម្រាបសួរដល់លោកសំណាងបាទបាទសូមជម្រាបសួរលោកបាទយឿនបាទសូមអរគុណបាទតាលោកណាបាទសុខសប្បាយចុះលោកវិញយ៉ាងណាដែរបាទបាទមិនសូវជាសប្បាយទេថ្ងៃនេះដោយសារតែគូនមានបញ្ហាទិញទួចនំទៅប៉ែតបាទតែយើងណាក៏មានពេលឆ្លៀតពេលមកបាទនៅជាមួយប្រិមិត្តដើម្បីបន្តកម្មវិធីរបស់យើងបាទសូមអរគុណអរគុណណាស់បាទទោះជាយ៉ាងណាណោះលោកអាចឆ្លៀតមកដើម្បីនឹងបំរើលោកអ្នកប្រិមិត្តនៅក្នុងកម្មវិធីជំនឿខ្ញុំចំងល់អ្នកនៅថ្ងៃនេះបាទលោកអ្នកប្រិមិត្តយើងលោកកំពុងតែទន្ទឹងរង់ចាំបាទថាតើកម្មវិធីជំនឿខ្ញុំចំងល់អ្នកនៅថ្ងៃនេះនឹងលើកយកប្រធានបទអ្វីទៀតមកជម្រាបចែកជូនបាទដើម្បីកុំឲ្យខាតពេលខ្ញុំជម្រាបជូនតែម្ដងបាទប្រធានបទរបស់យើងនៅថ្ងៃនេះបាទគឺក្តីរំពឹងរបស់ព្រះបាទថាតើអ្វីទៅជាក្តីរំពឹងរបស់ព្រះហើយក្តីរំពឹងរបស់ព្រះនឹងជួយអ្វីសម្រាប់លោកអ្នកប្រិមិត្តយើងបាទហើយតាមរយៈការតាមដានស្ដាប់រយៈពេល1ម៉ោងនេះបាទលោកអ្នកនឹងទទួលបានអ្វីពីប្រធានបទដែលយើងនឹងពិភាក្សាជាមួយគ្នានៅថ្ងៃនេះបាទអញ្ចឹងនៅពេលបន្តិចទៀតបាទលោកវាគ្មិនកិត្តិយសរបស់យើងលោកនឹងបកស្រាយបំភ្លឺនៅក្នុងប្រធានបទឲ្យកាន់តែស៊ីជម្រៅបាទនឹងពិស្ដារថែមទៀតបាទមុននឹងលោកបកស្រាយបំភ្លឺនៅក្នុងប្រធានបទទាំងស្រុងនោះបាទសូមជម្រាបជូនពីគោលបំណងដែលចង់ជួយដល់លោកអ្នកប្រិមិត្តយើងបាទរយៈពេល1ម៉ោងនេះជាមុនសិនបាទសូមអញ្ជើញបាទក្តីពឹងរបស់ព្រះគឺពិតជាចង់លើកទឹកចិត្តឲ្យប្រិមិត្តយល់ឃើញអំពីដំណើររឿងទាំងមូលនៃបំណងផែនការរបស់ព្រះទី1ចង់ឲ្យលោកអ្នកយល់អំពីទឹកបតីរបស់ព្រះអង្គថាព្រះអង្គបានរងទុក្ខចង់ឲ្យប្រិមិត្តទាំងអស់ទាំងអ្នកជឿអ្នកមិនជឿឲ្យយល់ច្បាស់អំពីដើមចមតាំងពីលោកបាត់រោគដល់វិវរណៈបំណងរបស់ព្រះមិនមែនគ្រាន់បង្កើតពិភពលោកទេតែចង់ឲ្យលោកអ្នកកាន់តែស្គាល់ព្រះថាការថ្វាយបង្គំព្រះអង្គគឺត្រូវតែតបស្នងជាមួយនឹងជីវិតដែលព្រះបានរងទុក្ខដើម្បីឲ្យមនុស្សទុច្ចរិតคล้ายជាមនុស្សសុចរិតទី2ចង់ឲ្យលោកអ្នកយល់អំពីសេរីល្អរបស់ព្រះអង្គលោកអ្នកដឹងហើយថាបំណងរបស់ព្រះគឺមិនមែនគ្រាន់តែបង្កើតយើងឲ្យដូចជារូបអង្គទ្រង់តែប៉ុណ្្នឹងទេក្តីរំពឹងរបស់ព្រះគឺដើម្បីឲ្យកូនរបស់ព្រះអង្គរស់នៅមានសេចក្តីតនាទំនាក់ទំនងជាមួយព្រះអង្គទាំងជីវិត
ជីវិតរស់នៅដោយផ្សារភ្ជាប់ជីវិតបំណងរបស់ព្រះដែលយើងនិយាយថាបេសកកម្មជីវិតនៅលើផែនដីនេះដើម្បីបញ្ជាក់អំពីសុគតភាពឬក៏ភាពបរិសុទ្ធភាពពិសេសវិសាលនៃជីវិតរបស់យើងដែលព្រះអង្គចង់ឲ្យយើងបានទទួលស្គាល់នៅភាពពិសេសវិសាលរបស់ទ្រង់ មិនត្រឹមតែប៉ុណ្ណោះសោតបំណងរបស់ខ្ញុំបាទពិតជាចង់ឲ្យប្រិយមិត្តលោកដឹងច្បាស់អំពីបំណងរបស់ព្រះដែលព្រះអង្គសគត់អ្នកឯលើជួយឆ្កាងនេះគឺដើម្បីនាំឲ្យលោកអ្នកទាំងអ្នកជឿកាន់តែស្គាល់ក្តីស្រឡាញ់របស់ព្រះអ្នកឯលើជួយឆ្កាងទាំងអ្នកមិនជឿឲ្យស្គាល់អំពីការលះបង់ជីវិតរបស់ទ្រង់សគត់ នៅលើជ័យឆ្កាងដើម្បីប្រោះជីវិតខាងពលឹងវិញ្ញាណឲ្យគេបានរស់ឡើងវិញអស់លោកអ្នកធ្លាប់អស់សង្ឃឹមរស់នៅតែលតោលគ្មានទីពឹងមានន័យថាពេលលំបាកមិនដឹងស្រេចរកព្រះណាដែលឲ្យចំបំណងរបស់ព្រះក្តីបំណងឬក៏ក្តីរំពឹងរបស់ព្រះអង្គគឺដើម្បីលើកទឹកចិត្តឲ្យព្រះយមិតទាំងអស់បានស្គាល់ អំណោយទានរបស់ព្រះអង្គគឺជាសេចក្តីស្រឡាញ់របស់ព្រះអង្គដែលសគត់នៅលើជ័យឆ្កាងទី1គឺជាសេចក្តីស្រឡាញ់ដែលផ្ដល់នៅសេចក្តីសង្គ្រោះសម្រាប់អស់អ្នកដែលជឿហើយម្យ៉ាងទៀតក្តីរំពឹងរបស់ព្រះអង្គគឺដើម្បីឲ្យអំណោយទានឬក៏ដូររបស់ដែលយើងទទួលគឺជាសេចក្តីសុខដែលព្រះអង្គយកការឈឺចាប់របស់ព្រះអង្គជប់ដោះជាមួយនឹង ទ្រង់ដោះជីវិតរបស់លោកអ្នកដើម្បីលោកអ្នកមានសេចក្តីសុខចឹងអំណោយទានដែលព្រះអង្គឲ្យនោះគឺជាជីវិតដែលបញ្ជាក់អំពីដំណឹងល្អបំណងរបស់ព្រះសម្រាប់ជួយព្រះយមិតលោកអ្នកប្រកាសជាឆ្ងល់ណាស់ថាព្រះរបស់ខ្ញុំក្រៅពីខ្ញុំទៅព្រះវិហារដាក់ដង្វាយថ្វាយបង្គំអានគម្ពីរឬស្គាល់ថាព្រះក្រៅពីនឹងតែខ្ញុំអាច នឹងស្គាល់ព្រះកាន់តែច្បាស់ជាងនឹងឬខ្ញុំស្គាល់បំណងរបស់ព្រះឲ្យកាន់តែច្បាស់តាមរយៈប្រព័ន្ធគំនិតរបស់ព្រះអង្គក្នុងព្រះបន្ទូលព្រះអង្គដោយរបៀបយ៉ាងម៉េចម្យ៉ាងទៀតក៏ចង់ពង្រឹងជំនឿព្រះយមិតទាំងអ្នកជឿថ្មីនិងអ្នកជឿយូរហើយឲ្យលោករស់នៅយល់ច្បាស់អំពីការទំនាក់ទំនងរបស់ព្រះតាមរយៈដំណឹងល្អរបស់ព្រះអង្គ ដែលទ្រង់បានលះបង់ជីវិតនៅឯលើជ័យឆ្កាងដើម្បីឲ្យយើងបានរស់នៅថ្វាយបង្គំព្រះអង្គសង្ឃឹមលើព្រះអង្គអស់មួយជីវិតមិនថាលោកអ្នកនៅក្នុងកាលៈទេសៈណាក៏ដោយលោកអ្នកនឹងមិនអាចបែរថយក្រោយក្នុងការបោះបង់ទ្រង់ចោលនោះឡើយដោយសារព្រះអង្គចង់បំណងរបស់ព្រះអង្គលះបង់គ្រប់បែបយ៉ាងដើម្បីឲ្យយើងរស់តែប៉ុណ្ណោះបាទអញ្ចឹងសូមព្រះដូចជាព្រះបានប្រទានពរសូមអរគុណបាទអរគុណណាស់បាទចំពោះគោលបំណង ដែលចង់ជួយដល់លោកអ្នកប្រិមិត្តរបស់យើងបាទតាមរយៈប្រធានបទដែលយើងលើកយកមកពិភាក្សាជាមួយគ្នានៅថ្ងៃនេះឥឡូវនេះសូមលោកអ្នកប្រិមិត្តចូលរួមរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនហើយយើងនឹងវិលមកជួបលោកអ្នកបន្តពីបទចម្រៀងសូមចូលរួមដោយមេត្រី ตามรอบแน่นดาลตัดบองแรงปัดตรงปานเยี่ยมหมอกนำไปตามรอบแน่นดาลตัดบองแรงปัดตรงปานเยี่ยมหมอกนำไปตามรอบแน่นดาลตัดบองสูบดอสลับชัวมนุ่มทอง
ังสัญญาคือสัญคลายกล้าเชียนสัญญาไม่ตรงสะกดง่ายเรื่องลางวันจะสลาต่อเป็นเจ้าเนียมตรงลบไปตรงสะกดง่ายเรื่องลางวันจะสลาต่อเป็นเจ้าเนียมตรงลบไปเทวดาเปลี่ยนลายพอใจกรอบเทียนประสริฐกราบลมเทียนตามตรงเรือแล้วทั้งเจ็บปัดสมเมียชาจัดตรังรายสองรอบตรงเรือแล้วทั้งเจ็บปัดสมเมียชาจัดตรังรายสองรอบยกกรมตะเกียเทียนนัดเจือตรังบานสอดจะอมสาวគ្រួសារ FM ជាគ្រួសាររបស់លោកអ្នកផ្សាយចេញ16ម៉ោងកន្លះជារៀងរាល់ថ្ងៃចាប់ផ្ដើមពីម៉ោង 5:30 នាទីដល់ម៉ោង 10 យប់បាទលោកនាងប្រិមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីស្រឡាញ់បាទលោកអ្នកកំពុងតែនៅជាមួយនឹងកម្មវិធីជំនឿខ្ញុំចងល់អ្នកដែលផ្សាយចេញពីគ្រួសារ FM 99.5 MHzបាទនៅក្នុងប្រធានបទក្តីរំពឹងរបស់ព្រះបាទដោយលោកវាក្មិនលោកបានជម្រាបជូនពីក្តីរំពឹងរបស់ទ្រង់ឬជាបំណងរបស់ទ្រង់ដែលទ្រង់សព្ភរតីចង់ឲ្យកូនរបស់ទ្រង់បានថ្វាយបង្គំព្រះអង្គនិងស្គាល់ពីអារម្មណ៍ចេតនានិងតម្លៃពិសេសជាពិសេសបំណងដែលព្រះអង្គស្រឡាញ់រហូតដល់ព្រះអង្គដាក់ប្រជញ្ញទ្រង់នៅលើឈើឆ្កាងដើម្បីនឹងសង្គ្រោះអំពើបាបរបស់យើងដើម្បីឲ្យយើងដឹងថាព្រះអង្គពិតជាស្រឡាញ់យើងចឹងជាកិច្ចចាប់ផ្ដើមបាទសូមលោកជម្រាបជូនអំពីក្តីរំពឹងរបស់ទ្រង់នេះថាគ្រាន់តែការថ្វាយបង្គំព្រះអង្គនោះតើអ្វីទៅដែលបង្ហាញអំពីការតបស្នងបង្ហាញអំពីការដែលយើងឲ្យតម្លៃដ៏ពិសេសនៅក្នុងស្រីល្អរបស់ព្រះនោះបាទសូមជេញយើងឃើញថាគ្រីបរស័ទមានកតបកិច្ចសំខាន់គឺតបស្នងជីវិតតាមរយៈការទទួលសេចក្តីសង្គ្រោះឬដោយសារជំនឿជឿលើព្រះអង្គប៉ុន្តែមិនមែនគ្រាន់តែយើងតបស្នងដោយការប្រៃចិត្តជឿហើយថ្វាយបង្គំព្រះអង្គព្រះទ្រង់ផ្ទាល់ព្រះអង្គចង់ឲ្យយើងទាំងអស់គ្នាជាពិសេសទាំងលោកគេទាំងមូលដូចជាសភើរបស់ John Piper ជាមួយ Nay Let the Nation Be Glad ឬសភើក៏លោកអាចនិយាយថាសូមឲ្យពិភពលោកបានសរសើរដំណើរដល់ទ្រង់ហើយខ្ញុំសូមអព្យាស្រ័យខ្ញុំដឹងហើយប្រិយមិត្តថាខ្ញុំវាជ្រៅបន្តិចប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំតែងតែបើនិយាយគ្មានអំណះអំណានិយាយគ្មានហេតុផលយើងក៏មិនដឹងថាយកអីគួរមកនិយាយអញ្ចឹងបានជាយើងគិតថាមុននេះខ្ញុំលើការនេះវាតែងតែយើងយកទស្សនៈរប្រាជ្ញដែលលោកបានសរសេរដែលលោកស្រាវជ្រាវណាបាទអញ្ចឹងក្តីរំពឹងព្រះគឺថាព្រះអង្គចង់ឲ្យពិភពលោកថ្វាយបង្គំសរសើរដល់ព្រះអង្គព្រះអង្គមិនមែនគ្រាន់តែព្រះដែលបង្កើតផ្ទៃមេឃផែនដីទេតាមសភើរបស់លោក John Piper លោកថាពិភពលោកនេះត្រូវទៅទទួលស្គាល់ព្រះអង្គគឺថាព្រះអង្គជាព្រះដែលមនុស្សទាំងអស់ត្រូវប្រកាសប្រាប់អំពីគតិស្ជានុភាពអំពីស្នាព្រះអស្ចារ្យដែលទ្រង់បានបង្កើតផ្ទៃមេឃផែនដីគតិស្ជានុភាពគឺថាភាពឧត្តមឧត្តមភាពបរិសុទ្ធភាពសុក្រិតនៃការគ្រប់គ្រងគឺថាគ្មានព្រះណាដែលប្រកាសយ៉ាងក្តែងក្តែងតាមរយៈផុសតាងទី1អញជាម្ចាស់បកតីមេផែនដីអញជាព្រះដែលគង់នៅអស់កលជានិច្ចគ្មានអណាគ្មានព្រះណាតាំងពីមុននិងក្រោយក៏គ្មានណាអញជាអាល់ហ្វាអូមេហ្កាជាដើមជាចុងអញ្ចឹងពេលយើងជឿព្រះយើងមិនមែនគ្រាន់តែទទួលស្គាល់ថាព្រះអង្គគ្រាន់តែជាបុគ្គលដែលយើងស្គាល់ប៉ុណ្ណឹងទេបំណងរបស់ព្រះក្តីរំពឹងរបស់ព្រះគឺព្រះអង្គចង់សម្ដែងព្រះអង្គទ្រង់ផ្ទាល់គឺឲ្យមនុស្សទទួលស្គាល់ដោយការប្រកាសពរនីថ្លែងប្រាប់អំពីព្រះអង្គថាទ្រង់គឺជាព្រះហើយមិនមែនគ្រាន់តែជាព្រះដែលមនុស្សទទួលស្គាល់ថាព្រះអង្គបង្កើតផ្ទៃមេឃផែនដីព្រះអង្គមានឫទ្ធានុភាពព្រះអង្គល្អនោះទេគ្រប់សម័យកាលទាំងអស់គ្រប់
ประวัติศาสตร์ประเพณีหนึ่งสมัยอันยังตีนดีละให้ไอ้บ้านป้องเตรียมตีเอามนุษย์โลกสกอปีบ่มน้องเปรย์ปีพรุ่งอ่ะติดเทปในขนมเรื่องเทวกถาระบอกประเพณีศาสนามุ้ยกีตายได้บังเจ้าบังเจ้าอมปีและคณะสมบัติระบอกติดเทปอุจจะสไลน์เดี๋ยวยึงดังให้ประปรุงเปลี่ยนเรียมีในอย่างนั้นในขนมสังคมระบอกยึงไอเดลไลព្រះដែលយើងជឿមិនមែនគ្រាន់តែជាព្រះដែលមានលក្ខណៈសម្បត្តិដូចទៅនឹងតួអង្គដែលយើងកំណត់នៅលក្ខណៈសម្បត្តិតាមជំនឿនោះទេផ្ទុយទៅវិញព្រះអង្គជាព្រះដែលប្រកាសយ៉ាងក្តែងក្តែងថាទ្រង់ជាព្រះពេញដោយសេរីរអរិទ្ធានុមិះរិទ្ធានុភាពនិងបជាស្តាកិត្តិស័ព្ទកិត្តិយសទាំងអស់ជារបស់ផងព្រះអង្គបើព្រះអង្គមិនអនុញ្ញាតក៏គ្មាននរណានឹងបាននោះដែរជាងភាពប្រសើររបស់ព្រះអង្គតាំងពីដើមតាំងពីបង្កើតទីមេឃផែនដីរហូតដល់មនុស្សរស់នៅបង្ខើញស្នាព្រះហស្ថល្អអស្ចារ្យមនុស្សចាប់ដើមចោតស៊ីសំណួរថាព្រះជានរណាមនុស្សស្វែងរកព្រះអង្គរហូតដល់មិនដឹងថាព្រះជានរណាមនុស្សតតែងកំណត់នៃយមនីព្រះតាមរូបភាពផ្សេងបានជាបំណងក្តីរំពឹងរបស់ព្រះព្រះអង្គចង់ឲ្យមនុស្សបានស្គាល់ព្រះតាមរយៈដំណឹងល្អរបស់ព្រះអង្គនៅក្នុងព្រះយេស៊ូវគ្រីស្ទហ្នឹងចឹងដំណឹងល្អនេះហើយជាបំណងដែលព្រះអង្គបានសម្ដែងទ្រង់ផ្ទាល់តាមរយៈរាជបុត្រាមានបងប្អូនខ្លះក៏សួរខ្ញុំថាព្រះច្រើនណាគួរឲ្យខ្ញុំជឿហ្មិចមានអ៊ំខ្លះក៏សួរចាំបើមានព្រះបិតាផងរាជបុត្រាផងហើយព្រះវិញ្ញាណបរិសុទ្ធទៀតចឹងព្រះតែ3ហ្នឹងយ៉ាងម៉េចអ្នកខ្លះគេថារាជបុត្រាជាកូនចឹងបើកាលណានិយាយកូនត្រូវតែមានព្រះនឹងមានប្រពន្ធដូចព្រះផ្សេងហើយខ្ញុំប្រាប់ថាអត់អញ្ចឹងទេមិនមានន័យថាតើតើមានប្រពន្ធទើបមានកូនទេខ្មែរយើងប្រើពាក្យភាសារបស់យើងគឺពយលច្បាស់ណាណាកូនកំបិតកំបិតឬមេកំបិតឬកូនកំបិតវានៅតែកំបិតតែមួយហ្នឹងអញ្ចឹងរឿងដែលសំខាន់បំណងរបស់ព្រះដែលសំដែងក្តីរំពឹងព្រះអង្គគឺចង់បញ្ជាក់រូបភាពរបស់ព្រះនៅក្នុងអង្គព្រះយេស៊ូវដើម្បីឲ្យមនុស្សអាចជឿជាពិសេសនៅកូពីកេរិនថូ4:4បានសិរីរបស់ព្រះអង្គគឺនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទជាងដំណឹងល្អរបស់ព្រះដែលមនុស្សត្រូវជឿមិនក្រាន់តែយើងជឿយើងរំភើបជាមួយនឹងដំណឹងល្អទេបំណងរបស់ព្រះគឺដើម្បីត្រឡប់ទៅរកប្រភពជីវិតដើមដែលព្រះចង់បង្ហាញថាលោកនេះត្រូវតែមនុស្សត្រូវបែរត្រឡប់ទៅរកព្រះដែលព្រះអង្គជាប្រភពនៃជីវិតមិនត្រឹមតែប៉ុណ្ណោះសោតប្រងចង់បញ្ជាក់ថាបំណងរបស់ព្រះអង្គគឺជាសេរីរុងរឿងដែលសម្ដែងមកនៅក្នុងអង្គព្រះគ្រីស្ទដែលមនុស្សត្រូវតែថ្វាយបង្គំតាមរយៈរាជបុត្រាអ្នកណាឃើញព្រះរាជបុត្រាក៏ឃើញព្រះបិតាដែរចឹងព្រះតែមួយចឹងបំណងរបស់ព្រះអង្គចង់ឲ្យមនុស្សថ្វាយបង្គំដែលមានភាពជាក់ស្ដែងមិនមែនព្រះនៅក្នុងភាពស្រមើស្រមៃហើយមិនមែនជារូបព្រះដែលមនុស្សតាក់តែងនៅក្នុងភាពឆ្នៃប្រឌិតរបស់មនុស្សទេផ្ទុយទៅវិញមនុស្សត្រូវតែទទួលស្គាល់ថារូបភាពរបស់ព្រះត្រូវតែមានភាពពិតប្រកបនៅក្នុងអង្គព្រះគ្រីស្ទដែលព្រះអង្គជាព្រះបរិសុទ្ធព្រះជាព្រះដែលមានក្តីស្រឡាញ់ព្រះជាព្រះដែលសុគតនៅលើចង្ហេតម្យ៉ាងទាំងវិញទៀតបំណងព្រះចង់ឲ្យមនុស្សមានសង្ឃឹមថាព្រះដែលគេជឿគឺជាព្រះខុសនិងព្រះដទៃគឺព្រះមានប្រជជនគង់នៅហើយគង់នៅនោះមានអំណាចទាំងអតីតកាលបច្ចុប្បន្នអនាគតអតីតកាលមានន័យថាអំណាចព្រះអង្គគ្រប់គ្រងផែនដីទាំងពពួករុករៈអ្នកតាពពួកវិញ្ញាណដែលគ្រប់គ្រងលើអាណាចក្រគឺព្រះអង្គមានអំណាចប្រវត្តិសាស្ត្របានចែងទាំងពីលោកបាត់រហូតមុនសម័យកាលមុនប្រគ្រឹះមកតនយើងមកម្លេះហើយបច្ចុប្បន្នមានន័យថាព្រះអង្គឈ្នះនៅលើសក្តិស្លាប់បងបង្ក្រាបអំណាចទាំងអស់ឯនៅក្រោមបបាទាមានន័យអំណាចទាំងអស់បានបញ្ជាក់ណាស់នៅលើព្រះអង្គរហូតព្រះអង្គសន្យាផ្ទៃនៃផែនដីអំណាចទាំងលើខាងក្រោមបានបកគលនៅក្នុងអង្គព្រះគ្រីស្ទប៉ុន្តែចុងក្រោយអំណាចនឹងអនាគតជាអំណាចដែលរំដោះជីវិតមនុស្សឲ្យរួចផុតពីចំណងនៃសក្តិស្លាប់គឺទោសទណ្ឌដែលមនុស្សមិនអាចគេចផុតគឺជាទោសនៅក្នុងស្ថានឃុំលឹងមនុស្សស្លាប់នោះឲ្យបែរទៅរកជីវិតបរិបូរណ៍ជីវិតដែលមានប្រជជនរស់ជីវិតដែលរស់នៅមានក្តីសង្ឃឹម
នេះហើយជាក្តីរំពឹងរបស់ព្រះដែលព្រះបានធ្វើសម្រាប់អង្គព្រះយេស៊ូវគ្រីស្ទដល់អ្នកណាដែលជឿទៅក្នុងអង្គព្រះគ្រីស្ទអ្នកនោះហើយនឹងបានទទួលនូវក្តីសង្ឃឹមដែលព្រះអង្គចង់ឲ្យមនុស្សទាំងអស់ទទួលយកបាទសូមអរគុណបាទអរគុណបាទបាទលោកអ្នកប្រិមិត្តលោកចង់ចូលរួម បាទមានជាសំណួរឬក៏មានជាមតិឬក៏ចង់ផ្ដល់ជាអនុសាសន៍នោះលោកក៏អាចទូរស័ព្ទចូលរួមបានបាទតាមរយៈទូរស័ព្ទ0129 9013 018 019បាទ6កាសប្រាំបួនសូនដប់ប្រាំបីសូនបែបសិបប្រាំពីរបាទ6កាសប្រាំបួនសូនដប់ប្រាំបីដូចគ្នានិង0965លេខ5បាទក៏ទួយដូចគ្នាដែរបាទកម្មវិធីយើងនឹងស្វាគមន៍លោកអ្នកដោយក្តីសំណោះរីករាយបាទ នេះគឺជាកម្មវិធីជំនឿខ្ញុំចំងល់អ្នកបាទដោយលោកវាគ្មិនបានជម្រាបជូនថាលោកចង់ពង្រឹងជំនឿដល់លោកអ្នកប្រិមិត្តរបស់យើងដែលលោកអ្នកបានជឿប្រងហើយលោកនៅតែមិនទាន់ច្បាស់នោះបាទលោកអាចចូលរួមជាមួយនឹងកម្មវិធីរបស់យើងបាទឥឡូវយើងបន្តបាទនៅក្នុងការពិភាក្សាជាបន្តទៀតបាទឥឡូវមុននឹងយើងបន្តទៅក្នុងការពិភាក្សានោះទទួលប្រិមិត្តយើង កូនច្បងមិរុបសិនវិទ្យុគ្រួសារសូមជម្រាបសួរបាទបាទជម្រាបសួរបងបាទបាទសូមបាទសូមជម្រាបសួរបាទបាទកម្មវិធីជំនឿខ្ញុំចំងល់អ្នកបាទនៅក្នុងកម្មវិធីក្តីរំពឹងរបស់ព្រះបានស្ដាប់កម្មវិធីយើងទេបាទបាទបានស្ដាប់តាមបងបាទនឹងកម្មវិធីរបស់រាយក្នុងនាមអូនជាកូនរបស់ព្រះអង្គថាទៅមើលយើងពង្រឹង ក្តីជំនឿរបស់យើងនឹងមិនរងចាំពេលវេលាផងដែលយើងមកនឹងយើងធ្វើដើម្បីអីដើម្បីរកជំនឿរបស់យើងទៅតែគង់ជាមួយនឹងព្រះអង្គណាបងបាទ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 បា
អ្នកខ្លះទំនាក់ទំនងព្រះអង្គទៅក្នុងបងប្អូនសំទោសសំទោសបងប្អូនខ្មែរស្លាមលោកបានសំដាយយើងដឹងទូទៅពេលនេះថា5ដងក្នុងថ្ងៃណាហើយយើងគ្រីបោសាទៅវិហារមកទឹកម្ដងអញ្ចឹងតើអញ្ចឹងធ្វើម៉េចដើម្បីជំនឿយើងរឹងមាំនៅក្នុងសិភើរបស់ប្រាដឡូរិនសឬក៏ការស្វែងរកវត្តមានរបស់ព្រះ24ម៉ោងនោះលោកបានបញ្ជាក់ថាដើម្បីជំនឿយើងរឹងមាំមិនគ្រាន់តែភាពឆេះឆួលមកពេលរបស់យើងនោះទេពេលដែលយើងចង់នឹកឃើញយើងគិតថានឹងរឹងមាំយើងទៅថ្វាយបង្គំព្រះអង្គយើងចូលរួមសិក្ខាសាលាថាយើងរឹងមាំយើងផ្សាយដំណឹងល្អថាយើងរឹងមាំមែនទេភាពរឹងមាំគឺចាក់គ្រឹះតាមរយៈការបង្កើតទំនាក់ទំនងជាមួយព្រះ24ម៉ោងយើងធ្វើយ៉ាងម៉េចបាទយើងទី1យើងអានព្រះបន្ទូលព្រះអង្គទៅហើយព្រះបន្ទូលនេះទោះបីយើងអានមិនបានច្រើនបន្តិចក៏ដោយប៉ុន្តែឲ្យតែដឹងថាព្រះបន្ទូលនោះអានទៅព្រះវិញ្ញាណធ្វើការប៉ះពាល់ចិត្តខណាកន្លែងណាដែលយើងអានហើយប៉ះពាល់ណាធ្វើឲ្យយើងរឹងមាំហ្មងជាក់ស្ដែងមានបរិសម្នាក់ឈ្មោះថាពេជ្រឈ្មោះពេជ្រគាត់ជាអ្នកជឿព្រះនៅខ្ចីទេហើយក៏ទន្ទឹមនឹងជឿព្រះគាត់អ្នករស់ស៊ីប្រាក់ខែគាត់ $2,000 ដុល្លារក្នុងមួយខែស្ៀបគាត់មោទនភាពគាត់ថាអ្វីអ្វីទាំងអស់គាត់មិនចាំបាច់គាត់ជឿព្រះដោយព្រោះថាមនុស្សគ្មានជំរឹះត្រូវតែជឿព្រះដើម្បីឲ្យមនុស្សគេឃើញថាយើងមានសាសនាអង្គគេស្ៀបថ្ងៃមួយព្រះអង្គចង់ផ្ចាលគាត់គាត់បាត់ការងារលីងការងារដែលមានចំនួនបាន2000ក្នុងមួយខែសឹងតែរកលុយបង់ថ្លៃឡានថ្លៃផ្ទះអត់មានអញ្ចឹងគាត់ចាប់ផ្ដើមសួរថាតើគាត់ត្រូវតែតដំណើរជីវិតដើម្បីរស់ឬគាត់ត្រូវចងកឬក៏រត់គេចពីបញ្ហាឬក៏គាត់ក្រោកឈរជីវិតដើម្បីតស៊ូបញ្ហាដោះស្រាយជីវិតខ្លួនឯងឬគាត់ត្រូវពឹងព្រះអញ្ចឹងជំនឿរបស់គាត់ក៏ត្រូវសួរដើម្បីភាពរឹងមាំក៏ត្រូវបែរត្រឡប់ទៅរកព្រះអញ្ចឹងទៅរកបែបម៉េចទៅរកបែបព្រះបន្ទូលរបស់ព្រះអង្គគាត់ទៅបើឲ្យទំនុកដំកើង23ខ្ញុំនៅអីព្រះអង្គជាអ្នកកង្វល់ខ្ញុំខ្ញុំសង្ខេបក៏ប្រាប់ថាខ្ញុំព្រះអង្គដាក់ខ្ញុំនៅលើស្វាលស្មៅគៀវខ្ចីនៅក្បែរទឹកហូរគ្រឿនពេលដែលគាត់លឺពីវាលស្មៅគៀវខ្ចីស្រាប់គាត់មាននិមិត្តថាស្មៅគៀវខ្ចីគាត់ក៏ចាប់ផ្ដើមអ្វីដែលគាត់កំពុងតែអស់សង្ឃឹមពីជីវិតបែរជាគាត់មានសង្ឃឹមឡើងវិញថាព្រះឲ្យគាត់មាននិមិត្តធ្វើចំនួនមួយគឺលក់ស្មៅគៀវខ្ចី
lúc smau kêu chơi mình smau sầm bạn này mất đại sập ngay vậy ta smau bằng cá ti liên bao toát smau sầm bạn này mất nè không cho lọt chân năm pi pon cọt bàn nom chồ cọt bằng cá thưa smau còn mình toàn nom chồ bị thạch chân đấy cọt thưa smau rồi hốt ấy lâu ní khai tới chiên nè miên đó cầm pool hay bằng cá club bao toát thôm thôm nước không ti còn bằng cọ chấm mút ha soccer pro hay cọt bàn thưa ti mình toa prak nhom thalu cú ជីវិតយើងមិនមែនមានន័យថាភាពរំភើបធ្វើឲ្យយើងមុំទេឧបសគ្គដែលធ្វើឲ្យយើងឆ្លងកាត់វិបត្តិយើងកាន់តែស្គាល់ព្រះយើងកាន់តែរឹងមាំធ្វើមិនយើងរឹងមាំទៅស្គាល់ស្គាល់ថាបញ្ហាជាឱកាសដើម្បីយើងកាន់ស្គាល់ព្រះថាព្រះចង់លើកស្ទួយជីវិតរបស់យើងឲ្យរៀនពីឧបសគ្គដើម្បីយើងជោគជ័យសូមអរគុណបាទអរគុណណាស់ឥឡូវទទួលប្រិមិត្តយើងមួយរូបទៀតគ្រូសា FM សូមជម្រាបសួរបាទអរអ្នកកលៃនឹងឡៃបងមកណែលោកសែនណែលោកសែនគបមិញបាទបាទបានស្ដាប់កម្មវិធីយើងទេកម្មវិធីជំនឿខ្ញុំចំណល់អ្នកបាទអត់មានរីកខ្ញុំមានតែទូសាំបាទហើយខ្ញុំចង់ជួបបាទអាចជំនឿជួបបងផងបងអ្នកខ្ញុំស្គាល់ខ្ញុំច្បាស់ពីហើយមានមានអួនហើយធាតដីធាតអពីព្រឹងធាតខ្ចាល់បាទបាទហើយសាបើទៅធាតដែរហើយហើយមានធាតអាចមួយទៀតប្រហែលជុំប្រហែលទៅឋានជួននោះបាទខ្ញុំមានកាត់ហ្នឹងឯងបាទបាទបាទអរគុណបាទបាទអរគុណណាស់អាចជម្រាបឈ្មោះបានទេបាទបាទខ្ញុំលើជាទីលើជាទីតែពេលជាទីសំគិតស្វាយខាងណាបាទបាទជិតនៅស្រុកគៀនស្វាយបាទបាទបាទលោកបានថាលោកចុកពោះដែរអញ្ចឹងក៏អរគុណណាលោកណាអញ្ចឹងសូមឲ្យព្រះអង្គបានធ្វើការឲ្យលោកបាទអធិដ្ឋានជាឲ្យមិញនឹងលោកលោកសួរសំណួរថាលោកស្គាល់ធាតទឹកធាតភ្លើងធាតដីបាទតែបាទតែភ្លៀងខ្យល់តែលោកចង់សួរថាបើទៅនគរឋានសួគ៌នោះតើត្រូវការធាតមួយណានៅក្នុងជីវិតដែលព្រះអង្គនៅក្នុងកម្ពីវិវរណៈយើងឃើញថាព្រះអង្គបានឆ្លើយតបចំពោះ20 21ឆ្លើយតបជាមួយនឹងសេចក្តីរំពឹងរបស់ព្រះសម្រាប់មនុស្សព្រះបង្កើតផ្ទៃមេឃផែនដីល្អហើយយើងរស់នៅលើផែនដីយើងឃើញកើតឡើងក៏យើងទឹកដីភ្លើងខ្យល់ដដែលប៉ុន្តែអ្វីដែលមនុស្សនៅតែរំពឹងគឺមនុស្សមិនដឹងឃើញថាមនុស្សនឹងក្តីសង្ឃឹមនោះទៅណាប៉ុន្តែមនុស្សចង់ឲ្យព្រះចង់ឲ្យមនុស្សឬក្តីរំពឹងរបស់ព្រះចង់ឲ្យមនុស្សល្អរស់នៅកន្លែងដែលគ្មានទឹកដីភ្លើងខ្យល់ទេគឺគេហៅថាជាឋានមួយដែលបង្កើតនឹងការជំនួសឡើងវិញនៅរឿងដែរមិនពុកផុយមិនរលួយផ្ទៃមេឃផែនដីវាធ្វើផ្ទៃមេឃវាបាត់បង់ឬក៏មិនស្ថិតស្ថេរព្រះអាទិត្យធ្វើយើងក្តៅក្ហល់ក្ហែងដីពេលខ្លះធ្វើឲ្យយើងវាបានប្រយោជន៍ពីដីក៏ប៉ុន្តែដីខ្លះឧទាហរណ៍ឲ្យរំជួយផែនដីធ្វើឲ្យមនុស្សរស់នៅពិបាកទឹកយើងរស់ដោយសារទឹកប៉ុន្តែទៅទំនឹងគ្នាទឹកក៏ធ្វើឲ្យមនុស្សស្លាប់គ្រោះចំនួនប៉ុន្តែព្រះអង្គក៏ប្រាប់អំពីនគរដែលប្រងរៀបចំសម្រាប់អស់អ្នកដែលជឿនោះគឺនគរឋានសួគ៌ជាដែនដីដែលតុបតែងឡើងដោយត្បូងពេជ្រមាសកែវកងมันមានដីទេប៉ុន្តែចាប់ផ្ដើមរៀបចំដោយសសាំងដោយថ្មនិងពេជ្រនិងមាសកំរាស់កំផែងនឹងបើមើលទៅអានេះព្រះអង្គឲ្យនិមិត្តដោយយូហានប្រាប់ថាមនុស្សត្រូវមើលឃើញថាព្រះប្រាប់រួចទៅហើយថាអស់អ្នកណាដែលជឿព្រះព្រះអង្គនឹងឲ្យមនុស្សមើលឃើញអំពីសុបិននិមិត្តឬក៏ការមើលឃើញនៅពេលខាងមុខថាទឹកដីភ្លើងខ្យល់នោះនឹងមិនជាក្តីសង្ឃឹមរបស់មនុស្សទៀតទេតែអ្វីដែលជំនួសមកវិញគឺជារបស់ដែលនៅស្ថិតស្ថេរហើយមានសេចក្តីសុខស្រួលអញ្ចឹងចម្លើយព្រះអង្គជំនួសមកវិញដោយមិនមានទឹកដីភ្លើងខ្យល់ទេជំនួសដោយទឹកគឺអាចថាព្រះបន្ទូលរបស់ព្រះខ្យល់គឺជាជីវិតដឹងហើយព្រះអង្គផ្លុំខ្យល់ជាជីវិតរបស់ព្រះដែលយើងត្រូវត្រឡប់ទៅរកព្រះអង្គភ្លើងភាពឆេះឆួលគឺចលោះមកវិញគឺភ្លើងវិញ្ញាណរបស់ព្រះដែលព្រះអង្គដៅយំណាំណាហើយដីជំនួសមកវិញគឺត្បូងពេជ្រមាសពេជ្រកែវកងពន្លឺណាធម្មជាតិដែលព្រះអង្គបង្កើតគឺនៅកន្លែងដែលស្អាតជាង
ធម្មជាតិដែលយើងមើលឃើញផ្នែកទៅទៀតអញ្ចឹងសរុបសេចក្តីធម្មជាតិជំនួសមួយនៅអ្វីដែលព្រះធ្វើសម្រាប់សេចក្តីសង្ឃឹមនិងក្តីរំពឹងដែលមនុស្សនឹងគិតស្មានមិនដល់បាទសូមអរគុណបាទអរគុណបាទចំពោះប្រិមិត្តយើងដែលលោកមកពីគៀនស្វាយបាទនឹងអរគុណដល់វាគ្មិនដែលលោកបានបកស្រាយបំភ្លឺនៅក្នុងសំណួររបស់លោកបាទបាទលោកអ្នកប្រិមិត្តលោកមានជាចម្ងល់នោះលោកអាចទូរស័ព្ទចូលរួមបាទឬក៏មានជាមតិឬក៏ អនុសាសន៍ក៏អាចទូរស័ព្ទចូលរួមបានបាទកម្មវិធីយើងនឹងស្វាគមន៍លោកអ្នកបាទឥឡូវនេះសូមអនុញ្ញាតសម្រាប់មួយផ្លែតហើយសូមលោកអ្នកប្រិមិត្តចូលរួមរីរាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទទៀតបាទហើយយើងនឹងវិលមកជួបគ្នាបន្ទាប់ពីស្ដាប់បទចម្រៀងបាទសូមរីរាយនឹងបទចម្រៀងដោយមេត្រី លោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីស្រឡាញ់បាទលោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីជំនឿខ្ញុំចំងល់អ្នកបាទដែលផ្សាយចេញពីគ្រួសារ FM 96.5 MHz ក្នុងបទានបតក្តីរំពឹងរបស់ព្រះបាទលោកវាគ្មិនក៏បានបកស្រាយបំភ្លឺបាទយ៉ាងច្រើនអំពីអំណាចជាស្ដារបស់ព្រះជាម្ចាស់ហើយប្រិយមិត្តយើងលោកក៏បានសួរជាសំណួរ
បាទបាទលោកនៅតែមានចម្ងល់បាទលោកអាចទូរស័ព្ទចូលរួមបានក្នុងរយៈពេលផ្សាយផ្ទាល់1ម៉ោងនេះបាទកម្មវិធីយើងនឹងស្វាគមន៍ដោយក្តីសោមនស្សរីករាយបាទឥឡូវទទួលប្រិមិត្តពិសេសរបស់យើងតែម្ដងបាទគ្រូសា FM សូមជម្រាបសួរបាទអាយអមសូមជម្រាបសួរលោកគ្រូម៉ៅយៀនហើយលោកគ្រូសិនតំណាងអរគុណហើយនៅតែខលចូលអរគុណណាស់ខ្ញុំស្ដាប់លោកគ្រូគ្រូបាទហ្នឹងហើយចាំតែមើលហើយខ្ញុំក៏មានចំនួនតិចដែរចាំក្រោយជើញជើញបាទហើយខ្ញុំមានបទពិសោធន៍ហើយតាមវាមិនទាន់ស្គាល់ព្រះមកចង់50ឆ្នាំអាប់ទំខ្លួនឯងនឹងយ៉ាប់ទៅយ៉ាប់ហើយដល់ឡើយមកឈឺចិត្តងបាត់ធ្វើឯងទីកាឡើយមកទំអង្គនឹងធូរហ្មងចម្លែកអញ្ចឹងមកវាអីណាគ្រូແລະឡើងមកពីអីខ្ញុំសួរវិញចុះបាទអានឹងនឹងមកហើយខ្ញុំឆ្លើយដូចព្រះអង្គនេះវាចែកគប់គុំតាមប្រពន្ធឯម៉ាយស្ដីរស់កូន78ដោយរស់ចិត្តតែបានដល់ពុនបញ្ញាខ្លួនឯងគិតធូរហ្នឹងហើយអើគិតអីអាពុនបញ្ញាមកព្រះនឹងធូរដល់គិតបញ្ញាខ្លួនឯងនឹងយ៉ាប់យ៉ាប់បាទបាទបាទអើបានឆ្លើយហ្នឹងអំណាចព្រះអង្គខ្លាំងណាស់ឆ្លើយហ្នឹងមកពីអីហ្នឹងអើតាអរគុណណាគ្រូបាទបាទអង្គទៀនពលអរគុណព្រះអង្គទៀនពលបាទសូមកពីម៉ាថាយហើយបងចំពុក6ថាភ្នែកជាចង្គៀងនៃរូបកាយទាំងមូលណាភ្នែកបើភ្នែកយើងមើលទៅអាក្រក់គូបកាយយើងអាក្រក់តែបើភ្នែកយើងមើលទៅល្អរូបកាយយើងភ្លឺហ្មងអញ្ចឹងសួរថាស្អីទៅជាការដែលធ្វើឲ្យជីវិតយើងមើលខុសពីធម្មតាភ្នែកជារូបកាយផ្លេចជាជាងគៀងនៃរូបកាយហេតុអីព្រះអង្គនិយាយអញ្ចឹងពេលដែលព្រះអង្គនិយាយព្រះអង្គនិយាយទៅសម្ដៅចម្ពោះ6ហ្នឹងគឺសម្រៅ6 7 5 6 7ហ្នឹងគឺថានៅជាមួយសិស្សព្រះអង្គចង់បង្រៀនសិស្សការដែលយើងចេះប្រើជីវិតខាងពលឹងវិញ្ញាណការប្រើភ្នែកខាងពលឹងវិញ្ញាណដូចយូហានព្រះអង្គថាម៉េចរឿងខ្វាក់មិនមែនតែរឿងជេរស្ដីរឿងព្រំលិខិតទេដើម្បីឲ្យមនុស្សឃើញសេរីល្អរបស់ព្រះប៉ុន្តែត្រឡប់ទៅរឿងភ្នែកវិញមនុស្សត្រូវតែមើលរឿងចេះមើលខាងពលឹងវិញ្ញាណបាទមនុស្សត្រូវចេះមើលខាងពលឹងវិញ្ញាណហ្នឹងមើលយ៉ាងម៉េចការរស់នៅយើងកើតមកពុបយើងដឹងហើយថាយើងរស់នៅពេញតដោយបទពិសោធន៍បញ្ញាការសិក្សារៀនសូត្រយើងរស់នៅដោយប្រើអ្វីតដែលអញ្ចឹងភ្នែកដែលយើងមើលខាងវិញ្ញាណព្រះអង្គចង់ប្រាប់ទី1ការរស់នៅវាមិនមែនអាស្រ័យតែយើងមានជំនាញចំណេះពូកែនោះទេតែវាអាស្រ័យតែយើងរត់តាមនៅសេចក្តីពិតដែលយើងរៀនបានព្រោះមនុស្សមួយឆាកជីវិតរបស់មនុស្សអាចឃើញអត់កំបាំងជីវិតនៅគ្រាណាមួយមានអ្នកមានម្នាក់គាត់ដើរលេងគាត់ចាយលុយមួយថ្ងៃមិនចេះស្កប់ចិត្តទេគាត់ចាយច្រើនហើយរហូតដល់មានលុយជីទិញសម្បត្តិជីយន្តហោះទៅលេងស្រុកគេហើយគាត់បានសរសេរជាសាធារណៈបង្ហោះ Facebook គាត់ក៏ថាប្រទេសគេដូចគ្មានអីនៃអីផងអញ្ចឹងគាត់បាននិយាយនិយមនេះថាអីជ័យអ្វីទៅជាក្លឹមសារនៃជីវិតពីពួកគាត់ចាយគាត់ចំណាយគាត់ដើរអស់ហើយទៅទីបញ្ចប់គាត់នៅតែអត់យល់ថាស្អីជាសេចក្តីសុខរបស់ជីវិតឃើញទេអញ្ចឹងសេចក្តីសុខជីវិតគឺជាការស្វែងរករត់តាមនៅអ្វីដែលជាអត្តកម្មសេចក្តីពិតដែលយើងរៀនបានពីការស្កប់ចិត្តពីសេចក្តីសុខរបស់ជីវិតខ្លួនឯងអានឹងទី1ទី2វាមិនមែនអាស្រ័យទៅលើអ្វីដែលយើងរៀនចេះចេះសភៅចេះច្រើនដូចខ្ញុំមិនមែនបើនិយាយបတ်វិសាស្ត្រដូច10ឆ្នាំនិយាយចិត្ត10ឆ្នាំនិយាយនៅក្នុងវិសុគ្រួសារនេះវាមិនមែនថឹកទៅលើសំលេងដែលយើងបំពងឬស្ដែងក្ដែងតែយើងរៀនថ្ងៃហ្នឹងយើងនិយាយថ្ងៃហ្នឹងយើងបានឆ្លងកាត់ជីវិតម្សិលមិញមានអីដែលយើងបានរៀនបានជីវិតយើងមិនថឹកទៅលើយើងចេះទេតែថិតលើយើងថាតើយើងទទួលបាននូវភាពកក់ក្ដៅក្តីស្រឡាញ់ដល់អ្នកដទៃឲ្យនៅលើជីវិតយើងបែបម៉េចអានេះយើងត្រូវប្រើបញ្ញាជីវិតគេមិនខ្វល់តែយើងចេះប្រមាណតែយើងគេខ្វល់តែយើងខ្វល់នឹងការដែលយើងឲ្យក្តីស្រឡាញ់គេប្រមាណអាហ្នឹងដែលរឿងសំខាន់នៃជីវិតយើងត្រូវប្រើភ្នែកខាងវិញ្ញាណដែលយើងមើលអញ្ចឹងមិនខ្វល់ដែលយើងមានលុយប្រមាណទេតែខ្វល់ថាយើងអាចផ្ដល់ក្តីស្រឡាញ់ឲ្យគេប្រមាណវាមិនមែនជាមួយទៀតវាមិនមែនជាអំណោយទានដែលយើងចេះភ្លេងចេះនេះឬក៏ទេពកសលបកាយនេះបកាយនោះវាអត់ឋិតនៅលើអាទាំងអស់នោះទេតែអ្វីដែលយើងត្រូវគិតជីវិតដែលយើងប្រើជីវិតពលឹងវិញ្ញាណខុសគេគឺជីវិតដែលយើងត្រូវស្គាល់ថាតើទិសដៅរបស់យើងដើម្បីអីឃើញទេវាមិនមែនឋិតនៅគេដើរបានគេជិះស្រួលគេមានផ្ទះនៅសំណុក
kì miên ở với tầng ốc vườn men tầng ốc đang tè tầng ốc tè mũi chấm nước sầm khăn chỉ biết thằng cô đai rồi bao dương cứ ruột đầm bầy ấy muốn lúc mà nẹt tàu miên cô đai chứ rồi bọc luôn bởi dương chỉ nẹt lụ đồ để miên chùm niên thưa mà hộp chừng ảnh dẹp hang rồi bao dương là bầy à hãy nhiêu chơi để chôn mau mình đặt dẹp nhiêu khác quạt chôn chết bảy cột bè thắng hang đi thưa đỡ sầu chừng ảnh riêng sạp một tích tam bớt quạt chỉ nẹt này dùng bảy phần mà nẹt nó quạt chôn chết bảy quạt chôn chết bảy dương dương chỉ nẹt thưa dương thử thưa tam tầm rơi chết nhiêu à bảy phong bảy phong chương việc bắt nữ lệ cận nặng bị xe rồi bỏ dương dương được khi nâng chỉ vượt rồi bỏ dương dương mình ai sầm róc chỉ vượt dương từ tam này đến phần này dương từ dốt cô đơn dương ruột đầm bầy ấy dương từ ná hết ấy dương thưa hết ấy ban chỉ khi nhung miên chỉ vượt bài giảng được chỗ này biết trời từ miên cô đơn hay cô đơn này thưa ơi mà nuốt scroll cho bà hay miên sự đầy sọc chi chiêng đầy dương thưa tam chật nẹt đầu tay trong cõi để thưa ơi chỉ vượt dương miên ấy mình men pru tại dương chỉ bực cô để miên bệnh nha đọc sai bệnh ha miền kia chúng mình là o miền đầm rạch bảy nhà đối khi nhông chứ vì ở thất là lơ sầm lên để khi nhông gì là o đấy tại thất tại nhông pra bịa bích ở rồi bọc khi nhông nè thưa ơi nè được tây ruộng đào được biếp nè bởi khi nhông miền bảy nhà tại thưa ơi sầm đây rồi bọc khi nhông bấm play nè được tây việc miền đấy ba mảnh tầm mau bị pet bởi khi mình chậm bạch tại điền ấy còn lại khi nhông viêm miền ở rắm mũi tha cà ruộng nơi dừng riêng bàn bởi kết bao bịa sầm đây mui để thua ở dương hạ bị đi chọn mưa nghe dương à dương vô côn được chia bà tân bị mong bầm bay rồi hỗn mong bay cái ọt mà mưa cái tục dương cháo là hay dương từ xưa tân bị ai cái sáng bụi bẹt cái đô là hốt hay dương không xin chết chìm luôn dương chọn khấn à hay dương xưa thà tai dương ruột nó đầm bay bằng co chìm luôn hứa cái dương ruột đầm bay bao bệnh nhà đầm bay bao bịa sầm đây nhưng bởi dương dọc sầm đây dương từ chua tuột tay mình là dương ập bệnh nhà tại bởi dương dọc ăn rương riêng ban bẹp nông dương xua thôi cho bậc nhom vinh tại nhom cua prau bị sầm đây vậy mấy đầm bay dương trời than phìp nét đất tây để kêu mà rộ dương than phìp cho ngọ thua ở cái miên phìp cọ cái đau nừng miên à rắm tha từ tua ban nừ cà phớt đo cà cổ rộp nừng sợi đầy thay thân ô chân cà ru nơi dương mình ai mơ mình tao sầm bọ hàng cái ấy tại từng tâm cái này dương trời ru nơi đói che prau bị sầm đây na đai phớt đo cà cổ rộp nừng cà ở đầm lại mình đối với này chỉ dương riêng ban không riêng chăng dương men dương bậc cai dương chỉ khổ pet đăng để anh pet châu mau thở đây đây thở chê chê ở đây mà anh nâng khi nhom chlong cắt nhom khơi chỉ vật chân cặp đam phi nhau đó là khổ pet mình lúc mình thân lưới chùm niên để dương che đấy bệnh nha mình lúc che prau vĩnh nhiên đầm bay prau phần này khang ai vĩnh nhiên che riêng sừng kết nâng sừng quạt đầm náo cai chỉ vật ru nơi mình thân lưới dương rock lôi ban chờn vào má này tại rock mà chỉ vứt mùi ngay tại dương rốt bệnh nhai chỉ vứt ở ban bảo mãn ở nu chỉ riêng sầm khăn dương su luôn anh thà khi ông miên ấy pi chỉ vứt để khi ông prà này thôn thiên để khi ông miên ở ngay đi bởi dương riêng ở ban ngay đi thế dương miên để thà mùi ngay mà phải buồn mau dương bà chơi vì bùa dương ở prà này khang bờ lưng vị nhiên là bao dương vì bùa dương mơ khơi nó không tin người nghe đợt đài dương ở khơi chỉ vứt để bao dương ruột đau nó không bình lưới vì bùa này dương khoác dương ọt mưa ở vây để chưa bệnh nhà mưa ở vây để chưa đông lại cái này dương mưa đây tình lưu thua ở dương sợ bài thua ở dương miên dừng khâm thua ở dương căn là miên đông lại dương miên lẽ cả nạn bị xe mùi ra dương ru nâu miên xoắn là phiếp dương ru nâu miên cô đau chỉ bị bố dương ru nâu miên này để mưa khang vị nhiên thua ở chỉ vượt dương rụp cái rồi bỏ dương phư đó rụp cái rồi bỏ dương trên bị phiếp áp lại số mạc con អរគុណបាទឥឡូវយើងបាទត្រឡប់មកប្រធានបទរបស់យើងបាទដោយសាមពេលវេលាក៏ចេះតែរំកិលទៅមុខនោះបាទសូមលោកជំរាបជូនបាទអំពីការដែលព្រះអង្គបានសម្ដែងបាទសគុតនៅលើឈើឆ្កាងដើម្បីនឹងជំនួសអំពើបាបរបស់មនុស្សហើយព្រះអង្គមានបញ្ជូនរស់ឡើងវិញឲ្យអ្នកដែលទទួលជឿមានជ័យជំនះ មានសេចក្តីសង្ឃឹមជាមួយនឹងព្រះអង្គនេះគឺជាសេចក្តីរំពឹងរបស់ទ្រង់នោះតើលោកអាចជម្រាបជូនដល់លោកអ្នកប្រិមិត្តយ៉ាងណាដើម្បីឲ្យមើលឃើញពីសេចក្តីស្រឡាញ់ហើយប្រតិបត្តិនោះបាទវាជារឿងចម្លែកយើងអ្នកក្រទៅលេងផ្ទះអ្នកមានយើងស្ងោចសរសើរទាំងពីផ្ទះសំបែងគេទាំងពីគ្រឿងសង្ហារឹមដែលគេប្រើទាំងពីគ្រឿងអលង្ការដែលគេតុបតែងខ្លួន
tưng ẩm pi sầm pho đại kỳ riệp chom tụng đã đầm bay kỳ mưa khơi thả rồi bỏ cương pra pra khâu khăng khâu khlu nè quy bình chia ẩm pi sợi lọ phía xa sợi lọ cứ tẹt tôn từ lưỡi trọp sầm bát kỳ tỷ du nứng kỳ chung một nàng anh chứng ban chỉ pre tung đầm pưng ao mà nước khơi thả cá nát score pre thả bò rồi sụt mà nước trời chát tụng thả pre mình men chịu bực cô đại dương cầm nát chỉ tu ong mui đôi nàng nẹt miên mà nẹt đấy vấn đề lớp bị nẹt miên mà nuốt trộm phong trong ai mà nuốt mà giáng cứ từ tu score phong để đo cả cái rụp này chẳng ai ban chi kri bò sẵn rơi từ thoại bằng cung riêng sơ sơ thoại kia từ du này mót thay prap ông pis na bỏ họ để bẹt hơn ní chi cái đây rung bưng họ bẹt bẹt ở si sai chỗ đấy bèn vấn đề riêng đây sầm hẳn vui chi sinh chế tân na đầm bay riêng ai mà nuốt che lầm hô nơi ế ria mất cắt tình yêu mình nuốt cái này che sơ sơ che bắt đo cái tình yêu cả ru nâu việt vua ở cả bắt đo cái tình yêu đo bia chẳng ná dướng cái che bắt đo cái tình yêu từ đo cái này từ bên máu đây anh ấy chỉ cái đây đồng phương tìm mùi chứng sấy là o bọc bia đồng bây dướng mơ khơi nhầm pi ca tầm nhẹ tầm nón rồi bọc dướng bọc cọp để kết tình yêu cả na dướng ru nơi cho mùi bia để kết tình yêu dướng cái ru mà mùi bia ăn để kết tình yêu đây chứng ca đồng nơi chỉ vượt rồi bọc lục nè có đăng thà bọc bia trung chỉ bia bỏ rớt dướng cái thời chỉ bia bỏ rớt miên rương nẹ miên mà nẹ do cô nẹ có từ ruộng nơi chùm mũi có tha khi ở pú do mũi mà nuôi nơi chùm mũi pú đăng thà khâm mũi thua ập tài chía nẹ cả sẽ có rứa con nẹ sai pú ập bạc cạn đi vấn đề khâm mũi trâu tài riêng hát riêng nơi được biết ruộng nuôi mũi thay cứ chờ rắc cô nẹ miên tăng bị đau để cho ông coi mình ái ruộng nơi nè đôi nẹ để khâm miên vì này đi căn đại dương ru nơi chùm mũi nạm miến cái căn nâng viên bên này rồi biết ru nâng quý ru nơi tăng bị ca từ tu như tè sầm bay sát nâng miên bên này thua ở dưới miến dưới đây thay thano nhưng không mấy đại một bị chút nọ bọt đại là mình ban đại là mình đã sọp luôn chùm mũi nạm miến như na khi trâu tai hát bút chỉ vứt thua như na ở ru nơi xong chùm mũi kia từ dưới nâng mà chạm tè rứa có ở bục thọ rứa có ai này dễ biết sao anh nam chưa bạn giang nam mình bảy hạt bỏ dưỡng cả nam bảy rót dưỡng chìm côn bị đám chìm nuôi miền bạc cái đây rung phăng bảo bảy mình men còn lại dưỡng còn lại chìm côn mình nè lại tranh pi bảo vót chìm bọc côn để miền bạc thế tôi được vĩnh cứ chìm bọc côn để trâu riết ạ phi vót lẽ cả nam sầm bạc đầm bay khai chìm côn để bảo ăn chặt trục thay chìm côn để miền cà ru nơi bảo cọp để ế ra giả bọt để miền chìa rắc nâng sạc đầy thay thân ổn đã ở đây chôn cối thờ prati bát thờ bệ chiên ăn ăn không chịu vật nhưng chứng tu nơi ti đại dương ru nơi đầm bay bầm ping bầm non rước cái đây rầm pưng rầm bọc bệ bệ chọn ở dương tình nẹt tầm non bằng bị buộc bệ chỉ sợi lo dương ta ru nơi ping nơi sợi lo đây bệ ở po dương bằng chọn ở dương chỉ côn để miên kịch tiêu chọn ở côn để miên kê chung mùa chung bằng bằng sanh gia chỉ tra đã đẹp nát để đa tam anh nu anh mình đã ao nhận nuôi chia cái túi đây chia cái bao nhưng nên po chỉ cho này bọn sanh già trước mặt bây giờ cam rồi bọn bọn được lưu phan đầy bọn ao dương chi ấy bọn đây rồi mừng bọn bọn cứ ao dương chi nhận đây nom đầm nâng lò nom được cả bọn ao chi nom được cái sanh thì phim nom được cái đây sông cua nom tận nâng đầm cá chi nỉ chị đam lại ni hai sợi dây chỉ được đây rung bưng để bẻ chong ai nè chưa bỏng men còn cả ta bậc cách từ cung chỉ nung một tháng ngày hay chọc thế tôi từ với những cá ru nâu sao chọc chỉ vứt rồi bỏ dương tầm nhẹ tầm non cho mùi bỏng mà phải buồn máu tam dạ bẻ trung chong ở dương thay chỉ vứt ru nâu để cá sợ sợ tì pi ở từ tu school tham bỏng chỉ bẻ đầu ru để trung sạ xong để dương thay bằng cùng thì bảy cứ cá sao chọc chỉ vứt tam rịa rụp hiếp rồi bỏ dương chỉ cốn để trung chỉ ở bụng để trung ở dương pinh ta đòi sợi lo đầm dương prati bát ru nâu để miên chỉ rắc ni say chỉ cốn nó bỏ ăn bạc cọp đòi sẽ đi thay thô sum ọc quân bạn ọc quân này bạn chúng phu cả bỏ sợi bom phứ chun đà lục nè bảy mét bạn alo chỉ chọn cào bà ta đâm bay phồng rừng chum nư rồi bỏ lục nè bảy mét hay ta lục miền anh nước xa rư có miền bịa bịch
miền khò bệ cầm pi đầm bầy nâng lực thực chất đò bầy mất hay nâng chun po bầy mất dương chìa kịch trong còi sông chảy mà khi nhóm còn là lực thực chất đối nâng khăn ngập pi bị trọc sài mũi dục bầy đập bầy phép tha để prus bệ krit trung bàn rung tụng một đòn để prus ba cứ chìa bệ đó sức chìa rất trung rung tụng chùm nu mà nu tụ chìa đầm bay nâng nôm dương rõ kia tư ấy đòl bè đại trung trời kì thư phương cốt kháng sạch chìm tay kháng bỏ bởi kì ở rù lăng bình chẳng chông kroi lực từ chết ở lúc nè tì mùi tự đăng thập bỏ ăn miên bầm non ở lúc nè đây mình toàn bàn sqo bè tì mùi bàn sqo bè tam rìa bè xong đánh rụp ăn trung rù chả hơi tam rìa rì chú bọt ra bởi kì sư cút nở lưu chú chí kàng tì bì chông bình chạy thả cả đọc sài chì vượt miên tài nôm mà nụ miên bạp tật lọc tờ rọc sẽ kết đây xong cua tớp bàn xa rây lọ tam rịa cà chư cà chư này hai đầm thua ở dương ảnh rụi phốt ông pi ẩm nách này cả đọc chư vật tam rịa cầm lăng luôn tùy từ vinh ẩm nách bưng đời tam rịa rất ba ra mây nấy ẩm nách bè vinh nhiên bò xuất đại kết đây rừng bưng rồi bọc ông vinh nhiên bò xuất chia ẩm nách để thua ở mụ phạc đầu bàn mùi tiết lúc nè đại cầm bông tè Svang rôk nửa kia tử dụng kia chứ mua cái đầy sọc Mình đầy phục chì bè Bà ông chì bà phục tầy mùi cút bà nọ Đại lúc nè xâm rạch bàn Nơi cô bòm non nì chì vượt ra bỏ lúc nè Đại lúc nè rôk châm lai chì vượt ạch khơi Rôk cái đầy sọc ạch khơi Bè chì bà phục nè cái đầy sọc Bì bùa bà ông mình chì chìm nè Lưu âm bờ bà bà ông chì bè nè cung nơi ọc kòl chì nè Bà ông chì bè rùa Hay bà ông mình vì nhiên để bỏ ra sức đều ở nẹ nà để chưa hay mình trông bà nó sao bà ông bình tiên ông nói tiên hay ông nói tiên nó hơi cứ chia sự kết đây xung cru rồi bọc bè đó ở nẹ nà để chưa mình trông bà nó sao cả chư chọc chạp tục lòng bà tù rôn dân thân ngôn ai lưu chơi chàng rồi bọc bà kì bàn rộng đó chỉ vượt rồi bọc dương ở rùi phốt bì ca chư chạp tục sọc xung về anh đời ta mà dẹp bởi ông chỉ đồng vai chỉ vứt rụng đó ở nẹ nà để chưa chân cái đây rụng bưng rồi bọc đây chân ban tay mà giáng lúc nẹ bài chật ta lập một rộng bọc ông từ tuôn sẽ cái đây xong cụ bọc đây nụ lúc nẹ nâng ban từ tuôn ẩm nói tiên cái đây sẽ lành chỉ vứt bòi rồi bộ nụ lúc nẹ nâng khơi như thế bọc bất chỉ bọc đây mình phải chế xa hay mình phải chốn cùng nơi rùa nơi sắp ngày men xong ọc quân bạn ọc quân nè bà lúc nè bây mất chết thì cổ rộp nâng chết thì sẵn lãnh bà cam vị thi chung được nhóm châm ngọt nè có bàn mặc đỏ tì bình chọc đài nhóm bà màu dướng chúng bạn xin xin lãnh bà bà dường thằng ọc nè có xôn thả lãnh ông nọ côn giang chưa chứ râu đó lúc nè bây mất đài lúc bàn châm này phê vi liệt ở miền nằm lây chô ruông tam đàn sạch đạp cam vị thi dương tăng phi đồng bông rồi hôn bà đỏ trọng bình chọc bà chưa chọn cao xôn bà chìa mịt cha chia bà đại miên bà chôn cung nâu chữ mùi nâng bà tiên bô nâu sẽ đầy sọc sàn sắp hẹn mừng cô đó lúc nè Group crom crosa, gom bay a can lie, come with young some clear pee look net thy trimison, son a yan and will mock tube look net the supper dark right deed, some prayer protein pole. ตราได้ตรงจันมองดำลูดปุ่นลอกดอกจอบรูปกรบนุปรองใสเอาใจสลายเอาใจโปรในออตโตสรอได้ขนมใน
យើងខ្ញុំសូមអរគុណលោកអ្នកនាងប្រិមិត្តដែលបានស្ដាប់កម្មវិធីនេះពីគ្រួសារ FM 96.5 បើលោកអ្នកមានជាមតិយោបល់ឬចំណាប់អារម្មណ៍យ៉ាងណាគ្រាន់តែទូរស័ព្ទមកកាន់សហការីយើងខ្ញុំតាមរយៈលេខ012 61 56 54និង012 59 84និង83សូមអរគុណ